bàn dương cất mơ mở nhổm nâu chờ môi con chờ môi trao mà ngay khăm con trao của màn đỏ mà ngay on chất kê của màn đỏ tràn đỏ mà nè tùm xuống nâng dây đàm kê hơi đen đúng không hay đỏ hay bầm môi bầm ngay bàn đỏ sao mà đó bàn tàu vọt à tao đỏ vọt đấy xuống xuống nâng tàu bạp nồng vọt thiệt nè nè xuống xuống nâng tàu bạp nồng vọt kịp tia tao buồn sạ sạ mùi nóng buồn chán đặt tờ sầm lo mũi bài mũi màu vinh làm bình vinh của miên mẹ nè à đấy á thế mai dây thì lô miên đã miên chăng đấy và sọc dương đi ná chăng nó nhôm đó to ấy ba mình chăng tê pê tàu vọt hai bàn sờ bàn này hai máu sờ mặt bọc tê con trao nộp tê nó vừa thơ ở khăn không mua mau hay nâu lưng dây mẹ có mà ngày xa lê ngày nay ha có mấy ảnh dứt đấy toàn nè đấy bắt đầu không bắt được hỏi anh ta đó có ảnh đặt sân mà đông sân ở lâu á hỏi vừa mưu tiền mình tích ọt phố về tập đau lên tập hấp ấy nè thế nên khi khi mòn chặt sâu tích ti bệnh viên chụp mù tầm năm tầm nào cho hà linh cơ đấy thế nên tôi bây chìm ban chê ban ấy kê vật tu sở ra anh kê mến con ta chặt dưỡng vật khăn bạc tử hai à khăn đăng bón này bà tiền chẳng vật kết ở sọp sọp tớ mà thay chỉ vật dưỡng để lê hạ sửa mẹp nâu chủ mùi bạp đăng đôi tràn chiếng bón nó nhôm nó đôi nâu tràn chiếng bón nó ấy đó là phê chẳng nhôm kết mơ mơ tớ vì tớ ở ba dịp hôm tràn chiếng ấy cầu vật tớ thàn tu tràn chiếng và có chia ba giờ phút tràn chiên nâng dừng dây bí ẩm bơ đây vừa tranh mà hai cho nâu tao tam phâu chặt tiền nè à phâu chặt bỏ dương nè bê chật slap với nhau mẹ à bê chật slap nó rất là sầm khăn từ tiên bê chật slap của bốt bóng sầm đai anh thả vô mẹ rả nạ ca lê thần đàng vi bọt tà tì ràng vi mẹ ta bê tà ràng vi bọn thông vi nô sở rạc vác bê tà phở vi nô bọt tệ bộc quân nè à, ban rồi lập nực hơi miệt đa bảy đa con rồi phôn bụi bông bông từ câu rư trọt sầm bát nở phê để luôn chết slap bê tập phở về nập quạt tệ tay tập cao chỉ prai lời ớt nhóm tay tập cao chỉ prai nè thưa bôn mau bị môn tràn mà hai cả đời bân đã ao tản nở phê chết slap hiền tản nực hơi đang ở tàu à đang ở tàu đang sẵn này lớp ông bà má đôi chỉ sát tờ câu bạc non đây là mốc viên việt tông tờ na hai ạc rối về lên tớ tờ năng này mẹ nót nhốm thứ có ông bà má bây đôi chia đàm chữ đây việt tê tờ na hai ạc rối bị cắt cô đạch phát rồi mấy đùa tờ năng thứ có ông bà má bây đôi chỉ cô nộp nông cao cô tôi cả đói, cô thông cả đói, cô mau cả đói, cô so cả đói. Cô na đây vừa nâu mọt cáo, tại cả nạ bao thuyê cáo, khuệ chênh máu à cô nâng bà con chỉ chênh môn kia. Mẹ nế. Giang nam minh chất rồi bỏ sát lô phê để chất xa lạc hương chẳng. Tại cả nạ nực hơi như rồi bỏ trọt sầm bắt. Nực hơi như rương con rương trao măn o hả lo hả lại nâng cứ tàu nâng sát này. Chẳng là bạn bị nạp đây của con đâu nó có hăng xạo vào tay. Quả năng thơ bôn tăng thì bị khám mến. Thơ bôn tăng bị khám mến. Bị nạp đây của con miên câu đọc bôn nạ. Bạn là đòi xa tới quạt ọt bàn ọp rôm chật. À bê để quạt chết xa lạp năng chất chuộp chùm vẹn chùm môi con chào nó. Xa lạp tới tổ cao ớt nó ở bài dịp hùm ọc của bờ ngày nhìn nhau mở. Năng bôn mà cả nô ai năng đòi xa tới chất chuộp chùm vẹn năng này. Đó. Sau bà tàu cát nâu ở ba dự phung phụng phơ ngay thay ti phụng phơ bà ban tàu cát nâu tê vừa lô hai bà mà hà mô cử liên nâng tử chuông nâu ở tê vừa lô ban bà đam tam bà mà hà mô cử liên nâng ở bà con bà con xây tầng ốc nê ở khom prăng phơ bôn phơ của xoal hay mà đa dự phúc tầng phi nê để cõi bị sát tàu cát ở ba dự phung ốc phụng phi thay bà tè rướng chuông chùm phẹ chùm môi con chùm môi chào nâng ai bộ thể chặt à chặt đắng đắng đại bộ ông thầm đây thà chặt tế sang kể lệ thế tu cực tế ba đại càng thà đại ca na chặt đắng vừa sau mong hái tu cực tế rồi mới miên phá
ประกาศจังเรื่องนั่งยืมมาหรือยืมบุญนั่งเบียดาเบียดายืมหรือโกนเจ้าเพื่อปนเอาทั้งไหนนี่จังไปเด็กกวาดจัดสลับยืมอัดเมียนบานดังถากวาดนั่งไอ้ประกาศมาร้อยพี่ร้อยถากกวาดนักเคยแต่ปนเด็กกวาดเพื่อบานแม่นี่แม่นี่ก็ยืมอัดไอ้ดังจัดกวาดบานเต้ปัญหาเบื่อยังเกิดต่อตามอมนายจะระบบกันเลยอัตมาเชื่อถ้าเพียจานปรากฏเชียนู้จมูกโกนชาวไอแม่นี่โยมเนาะเพียจานคือปรากฏเชียนู้จมูกโกนชาวมันจังใบปีโกนมันจังใบปีเจ้ามันจังใบปีภูมิสระเตะสบายอาจจะได้เบื่อชอบจมเปียนังหายปรากฏเชียนเต่าใบจมภูมิสันหายให้เจ้าเบื่อสั่นเชียกวาดเมียนปลาปีมลเมาเฉินเตียนเนาะตั้งปีกับหล่อตั้งปีกับมองเมาทลอบควาขดามจำยืงทลอบควางกายจำยืงทลอบอากอมวันจำยืงทลอบสตุยไตรดักมอกได้จำยืงทลอบกุ้งกรองจำยืงได้บาปมากกว่าน้องมาหมอบซอมเทียนโยมกันเมื่อเมื่อตาไอเต้ตาไอตกเอาทางสู้ได้เต้ให้เบยยืงกันเถอะกำลังบ่นให้กำลังบาปแต่ธรรมะเลือกล้างเปรียบเทียบเต่านึ่งเรื่องดมทมอได้จริงบ่นจริงบาปบังไหมเนี่ยได้จริงบ่นนั่งวิวัฒน์ยันหลังเลือกหายนู่ใครอะบาปทะเลาะจอกตกกรอมหายนู่ตาเปลนะนั่งบาปสาวได้บ่นตีมาวิ่งมาโยมเปลนะเต๋อบ่มาชีวิตบ่ยืนนั่งแบบบาปชราเชียงบ่นต่อหายยันโยมเอ๋ยช่างได้ยืนเต้าคลายจังยืนทุบบนไงนั่งไงคือดำไปกอดน้องห้อยหัวยืนดังตาเพียติดนะได้กอดบานถูกการทานสู่เพียติดพระหัตถ์ได้กอดเช็ดสลับนั่งนักเคยยืนพอกโบกจมูกนั่งบาดได้กอดเฟือปิดมวนเมาพอกให้เบอร์สั้นจี๋ยืนดังตากอดถูกการปลายกอดอดเมียนไอ้ห้องไอ้บ่ยิงมือเคยเนี่ยตายิงจีกโอนเจ้ายิงยิงหอบช่างไงเหรอไงรอไงนี่นะยิงหอบเจ้าเล็บตัวรู้เจ้าช่างไงตัวบ้านเดือดซามือกอดอัดเคยเนี่ยตาแม่ไหนโยมเมียนมาจูปลัดเมาก็แต่ช่างไงกับเตียวเมาก็แต่ช่างไงศพเมาก็แต่ช่างไงบ่าสั้นจีกอดตัวการปราดให้ยิงมือเคยกอดเด็กน้องอัดตัวเพียบจีปราดรอไอ้บ่หรือพกบ้านนู้ยังประกาศจะเลี้ยบอัดโจ้เต้เสลี่ยเป๊ะกับจังขนมกับน้าปลาขมิ้นไอเสลี่ยเป๊ะเต้ตะกร้ากายให้ยังเนี่ยมาเบียนดอกบอดอกบอเสลี่ยเป๊ะขนมกับน้าปลาขมิ้นตีนเอาอัศรัยไอสรุปบัวเต้ให้ยังเนี่ยบานมาเบียนเตะเนื้อเห็นไหมจังใส่กระไดตกประบอดประปุ่ปลายต้องไอคลังคลานะโยมต่อคลังคลานะไอ้ดาลเปยยืงไปจานาเรื่องนังหายเนี่ยมาเพื่อยืงนำคณีจีดคลาดเพื่อบอลยืงร่างไงเด็กกาบตกกาบตกแต่เรื่องถ้าเดี๋ยวหอบเจ้าแม่เนี่ยหอบแบบช่างย้อมช่างเด็กติมเจ้าเลยปนังเอาแบบกรันบาเชียงกับนาดปลายอัดไอซ้อนู่ก็กับนาดปลายนั่นตกหลุมบาเวตันเลียนนั่นนะเมียนปราดคลาก็เจาะเวงเวงคลาแต่ใส่ครูนไอ้บ่หรือพกเต้บ้านมาก็เจาะเมาสโลเตอร์ตรงผ้าใส่ตั้งหมดดอกมาเวงมาปราดคลาเตี้ยมอดปะป้อนจุลเคยอย่าหานุ่งมกกรรมนั่งหนึ่งมัดเต้เคยอย่าหาปนตายบ่หรือพกเวงก้าวปะปุ่ปราดคลาเตี้ยเมียนกายปุ่โดยดาวน่าวจังให้ซีแต่ตู้เชี่ยมหรือมั่วរបស់ស្មោកប្រុសរបស់ស្អុយស្អុយឆ្អេះឆ្អាមឃើញខ្ទុះឈាមដែលហូរចេញពីប្រែតគ្នានឹងគ្នានឹងទៅស្រូបយកមកទៅណាហើយទាំងអស់ហ្នឹងវាមិនមែនចិត្តចង់ទេតែកម្មហ្នឹងទៅណតិកម្មសមង្គពលគ្មានកម្លាំងអីខ្លាំងជាងកម្លាំងកម្មទេអញ្ចឹងយើងបានមកកោតជាមនុស្សហើយមានបាយហូបមានខោអាវស្លៀកពាក់មានទីជម្រកជ្រកកោនសំរុំហើយផត់ពីក្រៅផត់ពីល្ងាហើយប៉ណ្ណឹងក៏យើងទទួលយកទៅបើសំល្មមត្រេកអរនឹងសម្បត្តិដែលយើងមានហ្នឹងទៅវាក្រាន់បើជាងនោះក៏ក្នុងកំណើតប្រែតឯនោះដែលគ្មានអីបរិភោគបើហើយយើងក្តៅស្អុះស្អាប់អីប៉ុណ្ណឹងព្រមទៅ
ចេះលៃបានលៃទៅទាំងហាលខ្លះម៉ាស៊ីនត្រជាក់ខ្លះកម៉ាបក់ខ្លះប៉ុន្តែនោះដែលអត់បន់ឲ្យទៅកោតនរក់នៅក្នុងកំណត់នរក់ភ្លើងឆេះទាំងយប់ទាំងថ្ងៃហើយមានពេលរងទាំងហាលឯណាមានពេលរងឆ្លាត់បក់ឯណាអត់មានទេវាក្តៅណាបើយើងនេះបើថាក្តៅម៉ោង1ម៉ោង2ម៉ោង3ប៉ុន្តែយប់ម៉ោងមិនដល់2ដល់10ក៏គង់ត្រជាក់វិញមានទឹកមានអីងូតបំបាត់ក្រៅមានរដូវខ្លះល្ងាទៅទៀតនោះតើប៉ុណ្ណឹងយើងពេលខ្លះអូយក្តៅអាអូយបបាក់នៅអាវាចឹងប៉ុន្តែនោះសត្វនៅរក់នឹងក្តៅជាងយើងរាប់ម៉ឺនរាប់សែនរាប់កោតដងណាញោមភ្លើងនរក់ព្រះអង្គប្រៀបធៀបសម្ដែងនៅក្នុងអត្ថកថាធម្មបទកម្ដៅនៃភ្លើងនរក់សូមបីយកដុំដែកប៉ុនដំបូលផ្ទះបោះចូលទៅរមែងរលាយបាត់មួយរំពេចវាក្ដៅខ្លាំងមែនទែនណាតែសត្វលោកដែលអកុសលវិបាកអពដឹកឲ្យកើតនៅទីនោះហើយដរាបណាមិនទាន់អស់កម្មមិនអាចរលាយបាត់ពីនោះពីទីនោះមកទេឬទេញាតិញោមចឹងយើងប្រឹងណាប្រឹងនឹងធ្វើបុណ្យឧទ្ទិសដើម្បីជួយស្រោចស្រង់មាតាបិតាយើងបើខ្លាចក្រៃលោកគាត់ទៅកើតក្នុងទីកន្លែងដែលមិនល្អហើយបើសិនជាថាគាត់បានទៅកើតក្នុងទីដ៏គង់ខ្ពស់ហើយនោះក៏យើងអនុមោទនាត្រេកអរបុណ្យដែលយើងធ្វើហ្នឹងក៏វាមិនខាតដែរបើអត់មានអីទៅខាតទេតែសំខាន់យើងគិតគូខ្លួនឯងផងលៃលោកធ្វើបុណ្យហ្នឹងដើម្បីការពារដែលយើងធ្វើបុណ្យឧទ្ទិសជូនមាតាបិតាយើងព្រោះយើងខ្លាចគាត់ទៅកើតក្នុងទីទុក្ខលំបាកវេទនាយើងនឹងក៏ធ្វើបុណ្យការពារខ្លួនយើងដែរបើមិនមែនចាំឯងចាំស្លាប់ទៅគង់កូនគេធ្វើបុណ្យឲ្យមែនទេអារឿងចាំកូនហ្នឹងខកចិត្តច្រើនដែរតើញោមកាលនៅរស់អញ្ចឹងថ្ងៃសិលក៏អត់ដែលស្គាល់វត្តថ្ងៃពេលបំបោក៏អត់ដែលស្គាល់វត្តកាន់បិណ្ឌជុំបិណ្ឌលោកបិណ្ឌបាទអីមិនដែលបានធ្វើបន់ដោយអាងកូន5 6នាក់ហេទៅខ្វល់ឯងរឿងបន់តែងាប់ទៅគុំកូនគេធ្វើឲ្យណែវាចឹងហ្នឹងញោមនៅមានអាងរឿងកូនណាតែញោមត្រូវដឹងថាកូនខ្លះអាងបានកូនខ្លះអាងមិនបានទេហើយកូនដែលអាងបានដឹងទៀតអាងបន់កូនវាមិនដូចបន់ខ្លួនឯងទេមែនទេញោមឥឡូវយើងនិយាយរឿងអាងបន់កូនណែបើកូនចៅដូចម្ចាស់បន់អញ្ចឹងមិនទេណាថ្ងៃស្លាប់ធ្វើឲ្យ7ថ្ងៃធ្វើឲ្យខួប1ឆ្នាំធ្វើឲ្យ100ថ្ងៃធ្វើឲ្យ2ឆ្នាំធ្វើឲ្យកាន់បិណ្ឌជុំបិណ្ឌនឹកឃើញទៅចូលឆ្នាំទៅអីហ្នឹងនឹកឃើញឲ្យទៅថាបានធ្វើបុណ្យអីគឺដឹងតែនឹកឃើញមកឲ្យយើងអាហ្នឹងយើងចេះបានរឿយរឿយហ្នឹងមែនទេញោមចេះបានរឿយរឿយហ្នឹងដាំបាយដាក់បាតលោកនឹកឃើញឧទ្ទិសឲ្យម៉ែឪចដូនចតាកាន់បិណ្ឌជុំបិណ្ឌយកចង្ហាន់យកទៅប្រគេនលោកដាក់វេនវេនវត្តអង្គរុនដាក់វេននៅហ្នឹងយកទៅបាននឹកឃើញម៉ែឪពេលទៅដល់វេនវត្តប្រាសាទនឹកឃើញទៀតប្រគេនចង្ហាន់លោកនៅវត្តប្រាសាទនឹកឃើញបានម្សា2 3ថ្ងៃដល់វេនវត្តនៅពញាគុកដាក់វេនវត្តពញាគុកបានម្សាទៀតមិនអញ្ចឹងថ្ងៃជុំធំទៅបានឧទ្ទិសឲ្យទៀតចូលឆ្នាំបានធ្វើឲ្យលោកមកបិណ្ឌបាតដាក់បាតលោកនៅភូមិស្រុករបស់យើងហ្នឹងហើយនឹកឃើញទៀតអាហ្នឹងម៉ែឪចាំបានរឿយរឿយចុះដោយកូនខ្លះញោមកូនខ្លះគ្រាន់តែម៉ែឪដាច់ខ្យល់ផឹងឆ្លោះគ្នាតាំងថ្ងៃធ្វើបុណ្យខ្មោចម៉ែឪនឹងទៅញាតិញោមអើយឆ្លោះគ្នាតាំងថ្ងៃហ្នឹងទៅចុះទៅឲ្យមីកពៅគេធ្វើទៅព្រោះមិនហ្នឹងម៉ែនៅជាមួយគេបានច្រើនជាងគេហ่าដឹងថាបានច្រើនជាងគេអញ្ចឹងបាច់ខ្វល់ទេតោះគេប្រគេនលោកគេប្រគេនឲ្យធ្វើតែគេយើងក៏មកលែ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 យកមុខយកមាត់គេហ៎ស្រាប់តែដល់ពេលដប់ខ្មោចម៉ែឪសោះអស់ចែកគ្នាចេញអូអញ្ចឹងទៅធ្វើតែអញ្ចឹង100,000បានហើយកូនកុំឲ្យថាដាច់ចិត្តប៉ិនមួយកពៅទៅច្រើនជាងគេទៅយើងមើលគូម៉ែម្នឹមក៏នៅមួយកពៅដែរហើយដីម៉ែឈ្មោះមួយកពៅទាំងអស់ដីស្រែអំពកប្រមាណអីប្រមាណនៅកពៅហើយមាសម៉ែមកតលឹងនោះគ្រាន់តែរៀបស្លាប់បាត់ហើយសង្ស័យមួយកពៅហ្នឹងហើយចាំកពៅយកទៅគ្មានយកចិត្តទុកដាក់ក្នុងការធ្វើបុណ្យហើយបើមិនចឹងទេកូនណាប្រុសថ្ងៃម៉ែស្លាប់
់នាំគ្នាផឹកស្រវឹងទៅថ្ងៃបុណ្យម៉ែហ្នឹងបុណ្យខ្មោចម៉ែហ្នឹងស្រវឹងតាំងថ្ងៃបុណ្យខ្មោចម៉ែឡើងតែញោមគិតមើលតើបុណ្យហ្នឹងបានបុណ្យដល់គាត់ទេម្ដងហើយបើអត់ចោះម៉ែអោដែលគាត់កាលរស់នៅថាចាំពឹងបុណ្យកូនគេធ្វើឲ្យហ៎គិតមែនថ្ងៃ7ថ្ងៃអត់ទៀតធ្វើលេះលេងលេងកុំឲ្យគេថាអត់ធ្វើដល់ដល់ពេល100ថ្ងៃធ្វើបុណ្យ100ថ្ងៃខ្មោចម៉ែនាំគ្នាដាក់បាសលាន់តែងស្រាផឹកឲ្យពេញបុណ្យប្រគេនចង្ហាន់លោកអត់បានប្រគេនថ្វាយអង្គមព្រះអត់បានថ្វាយអង្គមសុំសាល់អត់បានសុំគេថាគ្រាន់តែដល់ថ្ងៃបុណ្យតាន់អាចារ្យតាន់សែនក្រុងបលីផងចាស់ដើមបុណ្យស្វឹងអស់ពីកេះបាត់ហើយស្អែកឡើងអាចារ្យវេចប់អីចប់យ៉ាងកេងចប់អាចារ្យទៅផ្ទះសម្រានលក់2 3សបកចាស់ដើមបុណ្យអត់តាន់បាត់ស្វឹងផងញោមកាត់ម៉េចកាត់ម៉េចរឿងអ្នកដែលចាំបុណ្យកូននោះហើយចប់ពីនឹងទៅស្ងាត់អុយសូនលែងខ្វល់សុតកាន់បិណ្ឌក៏មិនដែលឃើញតើអើតវត្តភ្ជុំបិណ្ឌក៏មិនដែលឃើញតើអើតវត្តចូលឆ្នាំក៏មិនដែលឃើញអើតវត្តលោកមកបិណ្ឌបាតមកដល់ផ្ទះស្រុកភូមិហើយក៏មិនដែលឃើញបានដាក់មកវែក5ដល់10ឆ្នាំ20ឆ្នាំអត់ដែលឃើញបានលោក2អង្គមកសង្ឃទាននៅផ្ទះធ្វើបុណ្យនៅទឹះឲ្យខ្មោចម៉ែឪផងហើយចុះម៉ែឪដែលទៅនៅរក់ទៅប្រែតពឹងអីឥឡូវញោមពឹងអីមកនិយាយមកនេះបើបាននឹកឃើញធ្វើរឿយរឿយអញ្ចឹងមិនអីទេណាប៉ិនតែញោមឃើញហើយផ្ទះខ្លះ20ឆ្នាំអត់ទាន់មានលោក2អង្គទេទៅដល់ផ្ទះទេទៅសង្ឃទានដើម្បីឲ្យទឹះបុណ្យឲ្យខ្មោចម៉ែឪផងហើយញោមគិតមើលអាសោណាអាសោខ្មោចម៉ែឪកាលនៅរស់ខំប្រឹងដើម្បីចិញ្ចឹមកូនសុខចិត្តតស៊ូជាមួយបាបក៏ចុះបាបចុះនរក៏នរកចុះប្រែតក៏ប្រែតចុះពេលលោកទេសនានិយាយពីរឿងសម្លាប់សត្វទៅបាបញោមមើលញោមកុំដើម្បីកូនសុខចិត្តសម្លាប់សត្វណាញោមណាឬអត់ទេញោមនៅមុខកណាទៅផ្ទះវិញកូនចង់សាច់មាន់អាលកមាន់ខ្វោកណាទៅមុខលោកឯងដឹងថានឹងបាបប៉ុន្តែធ្វើម៉េចកូនគ្នាវាឃ្លានឃើញទេញោមខែទឹកឡើងមានកូនត្រីមានអីកាន់ឈ្នាងកាន់អីទៅជាប់មួយឈ្នាងជីវិតគេមិនដឹងប្រមាណដឹងថានឹងបាបតែដើម្បីកូនបានត្រីដែងត្រីទក់មកវាយឲ្យផ្លប់កាច់កឲ្យលាន់ធ្វើគ្មានអាណិតគេមិនតិចទេដឹងថាបាបប៉ុន្តែដើម្បីកូនទីផុតធ្លាក់នរក់ប្រែតដោយសារកូនដល់ទៅពេលកូនឯនេះធ្វើមិនដឹងញាតិញោមអើយមិនដែរអ្នកទីពឹងបុនកូនចឹងជាងត្រូវគិតថាបើយើងជាកូនកតញ្ញូមែនទោះបីមិនបានធ្វើបុនធំដុំក៏ពេលចូលឆ្នាំពេលកាន់បិណ្ឌឬជុំបិណ្ឌឬក៏ថាពេលប្រសងមកបិណ្ឌបាតឆ្លៀតធ្វើបុណ្យជាមួយប្រសងដើម្បីឧទ្ទិសកុសលនឹងជូនដល់ម៉ែឪយើងឬទេញាតិញោមតើអញ្ចឹងយើងធ្វើបុណ្យថ្ងៃហ្នឹងគឺបំណងអញ្ចឹងឯងវាមានសារៈប្រយោជន៍អត់មានអីត្រូវខាតបង់ទេណាបងណាតើរហូតដល់យើងធ្វើជាសទ្ធោណាតម្កល់អធិធិធរបស់គាត់នឹងឲ្យបានសំរុំអញ្ចឹងតម្កល់នឹងទៀតសោតដែលតម្កល់គាត់ធ្វើកន្លែងដាក់ឆ្អឹងគាត់ដាក់ធាតគាត់ហ្នឹងគឺថាវាសំរុំហើយប៉ុន្តែបើថាធ្វើហើយអត់ទៅបោះអត់ទៅច្រាស់អត់ទៅសម្អាតក៏វាគ្មានន័យអីដែរលើទេញោមតើឲ្យបើសិនជាធ្វើសទ្ធោអស់4 500ដុល្លារ1000ដុល្លារហើយដាក់រូបថតគាត់ដាក់ធៀបគាត់ឲ្យវាសំរុំហើយមិនដែលធ្វើបុណ្យឲ្យគាត់សោះអាហ្នឹងក៏ដូចគ្មានប្រយោជន៍មែនទេបើគ្មានប្រយោជន៍ទេតែដែលយើងធ្វើដើម្បីឲ្យវាសំតម្លៃនឹងគុណគាត់យើងធ្វើអញ្ចឹងត្រឹមត្រូវហើយតែអ្វីដែលប្រសើរពិសេសជាងនឹងទៅទៀតគឺយើងធ្វើបុណ្យឧទ្ទិសឲ្យគាត់រឿយរឿយណាប៉ុណ្ណាបើយើងធ្វើបុណ្យឲ្យគាត់រឿយរឿយក៏គាត់បានទទួលរឿយរឿយហើយតែកាលណាគាត់បានទទួលរឿយរឿយប្រសិទ្ធ
នបើក្នុងលក្ខខណ្ឌដែលគាត់ទៅកើតក្នុងទុគតិក៏គាត់នឹងឆាប់រួចពីនោះមកដោយសារតែបុណ្យដែលកូនចៅទាំងអស់គ្នាបានធ្វើពេលដែលយើងបានធ្វើទៅហើយមិនមែនបានបុណ្យតែគាត់ទេបានបុណ្យទាំងយើងនឹងផងសម្ដែងនៅលក្ខណៈពិសេសសម្រាប់យើងគឺយើងត្រង់ជាកូនកតញ្ញូកតវេទីត្រង់ជាកូនដឹងគុណយកចិត្តទុកដាក់ចំពោះមាតាបិតាទាំងពីររស់នៅយើងចិញ្ចឹមលោកហើយយើងគត់គង់លោកហើយយើងទំនុកបម្រុងលោកហើយសូម្បីពេលដែលគាត់ស្លាប់ទៅក៏យើងនៅតែគត់គង់ទំនុកបម្រុងគាត់ដែរសូមអនុមោទនាតើបានហើយប៉ុណ្ណឹងចុះញោមតើបានណាទាំងថ្ងៃក្រោយចាំពេលយ៉ាងហ្នឹង47នាទីអស់កម្លាំងចេញពីវត្តទៅតាំងពីព្រលឹមយល់បងតាំងពីព្រលឹមអល់ម៉ោង5ចិត្តភ្លឺចេញប្រូចទៅស្មានេះមិនទាន់ចូលដល់វត្តវិញនេះបើមានប្រពន្ធវិញគេលែងចោលបាត់ហើយយល់ណែណែណាទ្រាំយកបានបើមានប្រពន្ធវិញគេលែងចោលបាត់ហើយលែងម៉ោងមកដណ្ដប់ពីដណ្ដប់បានចូលវត្តអីចេះនោះហ្នឹងដឹងយកទៅអីទៅបើតំណាងឯងអត់ប្រពន្ធទេញោមអញ្ចឹងប្តីអីអត់ស្គាល់ផ្ទះអញ្ចឹងណាញោមណាហ្នឹងហើយអញ្ចឹងប៉ណ្ណឹងចោះណាញោមណាសូមខន្តីអធិស្ឋៃអភ័យទោសពីសំណាក់កូនចាស់ញាតិញោមពុទ្ធបរិស័ទព្រះមានកំហុសខុសឆ្គងនៅក្នុងការស្ដែងធម៌ទេសនាហើយម្យ៉ាងទៀតសូមថ្លែងអំណរគុណចំពោះញាតិញោមពុទ្ធបរិស័ទទឹកថ្លាទាំងអស់គ្នាបានជួយឧបត្ថម្ភទំនុកបម្រុងបច្ច័យគត់គង់ផ្សព្វផ្សាយពធវត្តសាស្ត្រនាងខ្មៅរៀងរាល់ខែតាមរយៈញោមម៉ៃញោមអីទៀតញោមញោមអីតាញោមងើនបើហើយញោមអីទៀតតាអោលោកតាអោមបើញោមអោណាតាអោយាយម៉ៃតាអោណាអត់មានថែមផាច់ទេណាអោមទៅទេទេបើនឹងលោកតាអោមបើនឹងហើយអរគុណណាញោមបានជួយឧបត្ថម្ភទំនុកបម្រុងរាល់ខែណាប៉ុណ្ណាសូមជូនបុណ្យកុសលញាតិញោមទាំងអស់គ្នាបានសពចម្រើនហើយសូមប្រទើសបុណ្យកុសលទាំងបាមានជូនចំពោះដល់លោកឪពុកសម្រិតគុលអ្នកម្ដាយស៊ូថេងដែលជាបុព្វការីជនរបស់ម្ចាស់ទានប្រធានបុណ្យបានប្រកបធ្វើថ្ងៃនេះសូមបានទទួលត្រេកអរអនុមោទនានៅចំណាយបុណ្យនោះកំបីខានម្យ៉ាងទៀតសូមប្រគេនបុណ្យកុសលលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលញាតិញោមទាំងអស់គ្នាបានបុណ្យស្នាលស្មើគ្នាសូមអនុមោទនាបន្តទេសនាសំគាល់នៅពេលវេលាប៉ុណ្ណេះឯងអេវ៉ាំង